គាត់ជ vote ឲ្យគាត់ក្នុងវ័យ34ឆ្នាំលោក Gabriel Attal បានក្លាយជានាយករដ្ឋមន្ត្រីបារាំងដែលមានវ័យក្មេងជាងគេបំផុតក្នុងប្រវត្តិសាស្ត្រនយោបាយបារាំង ភ្លាមភ្លាមក្រោយការប្រកាសតែងតាំងនៅព្រឹកថ្ងៃទី9មករាលោកប្រធានធិបតីម៉ាក្រុងបានសរសេសសារនៅលើបណ្ដាញសង្គម X ថាលោកមានសង្ឃឹមនិងមានទំនុកចិត្តទៅលើភាពស្វហភាពរបស់លោកកាប៊្រាយែលអាតាល់ក្នុងការដឹកនាំរដ្ឋាភិបាលថ្មីផ្ដោតសន្ទុះដល់កម្រោងពង្រឹងកម្លាំងយុវជនបារាំងចំនួនថ្មី។ យ៉ាងណាមិញក្នុងពិធីទទួលដំណែងពីលោកស្រី Elizabeth Bon នៅវិមាន Matignon លោក Gabriel Attal បានទទួលស្គាល់ថាការតែងតាំងរូបលោកជានយោរដ្ឋមន្ត្រីគឺបានស្ដែងអំពីទំនុកចិត្តរបស់លោកប្រធានាធិបតី Emmanuel Macron មកលើភាពស្វាហាប់ភាពក្លាហានរបស់យុវជនវ័យក្មេងចំនួនក្រោយលោកបានបញ្ថាំថាការងាររបស់លោកចាប់ពីពេលនេះទៅគឺចាត់ចែងដឹកនាំជួគវិសាសនារបស់បារាំងដើម្បីរួមដោះសក្តានុពលរបស់បារាំង ជាស្ដែងក្រ ாய் បានចូលកាន់ដំណែងភ្លៀមលោក Gabriel Attal បានធ្វើដំណើរទៅកាន់ភៀកខាងជើងបារាំងដើម្បីសួរសុខទុក្ខប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់សូមបញ្ជាក់ថាលោក Gabriel Attal គឺជាអ្នកនយោបាយវ័យក្មេងដែលកំពុងលេចធ្លោបំផុតនៅលើឆាកនយោបាយបារាំងនេះប្រហែលឆ្នាំចុងក្រោយនេះលោកគឺជាសកម្មជននយោបាយដែលបានចូលរួមក្នុងចលនានយោបាយដឹកនាំដោយលោក Emmanuel Macron ដំបូងដំបូងគេបង្អស់កាលពីឆ្នាំ2017 ពីអ្នកណ้อมពាក្យវិមានប្រធានធិបតីបារាំងលោក Gabriel Attal ត្រូវបានតែងតាំងជារដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការសាធារណៈនៅខែឧសភាឆ្នាំ2022មុននឹងបានคลายជារដ្ឋមន្ត្រីក្រសួងអប់រំនៅខែកក្កដាឆ្នាំ2023ដោយសាស្ត្រាចារ្យភាពស ਵਾ ហាប់មឿងម៉ាត់និងពូកាយវូហាសាប់លោក Gabriel Attal បានคลายជាអ្នកនយោបាយដែលមានប្រជាប្រិយភាពបំផុតក្នុងការយល់ខឿនរបស់ប្រជាជនបារាំងទូទៅ យោងតាមការវិភាគលោកប្រធានាធិបតី마 ਕਰ ងបានសម្រេចចាត់តាំងលោក Gabriel Attal ឲ្យក្លាយជានាយករដ្ឋមន្ត្រីដោយសំខឹមថាអាចនឹងផ្តល់សន្ទុះវិជ្ជមានដល់រដ្ឋាភិបាលអាណត្តិទី2របស់លោកដែលកំពុងតែជួបការលំបាកខ្លាំងឡើងៗច្បាប់គម្លាតទម្រង់ប្រព័ន្ធច្បាប់នីតិវត្តនិងច្បាប់អន្តោប្រវេសន៍ថ្មីដែលរដ្ឋាភិបាលបារាំងបានមានអ្នកអនុម័តបានធ្វើឲ្យបែកបាក់ឆ្លុះប្រការីគ្នាយ៉ាងខ្លាំងមិនថានៅក្នុងសភានិងក្នុងរដ្ឋាភិបាលខ្លួនឯងបន្ថែមពីនេះលោក마 ਕਰ ងត្រូវត្រៀម ជំរុញឲ្យគណៈបករបស់លោកឈៀនទៅបានជោគជ័យនៅក្នុងការបោះឆ្នោតជ្រើសរើសសមាជិកសភីអឺរ៉ុបនៅខែមិថុនាខាងមុខស្របពេលដែលមានការស្ تيب ស្ទងបតិបញ្ជាថាកគឺគណៈបកស្ដាំនិយមជ្រុលអឺណូទីដែលកំពុងតែទទួលបានការគាំទ្រខ្លាំង យ៉ាងណាក្តោយមានឧបសគ្គជាច្រើនកំពុងរងចាំលោកនាយករដ្ឋមន្ត្រីថ្មីហ្គាបរៀលអាតាល់ព្រោះថារដ្ឋាភិបាលលោកពុំមានសំឡេងភាគច្រើននៅក្នុងសភាទីរាល់ការបោះឆ្នោតធ្វើគណណីទ្រុងឬធ្វើច្បាប់ថ្មីណាមួយគឺត្រូវតែឆ្លងកាត់ការចរចាជាមួយនឹងគណៈបកផ្សេងៗទៀតដែលពួកគេកាន់តែបង្ហាញការប្រឆាំងខ្លាំងឡើងៗទិលើការដឹកនាំរបស់លោកអេម៉ានូអែលម៉ាក្រុង